ដែលរស់នៅបដិញតំបន់បដិញហ្នឹងហើយក៏បានលូតធំធាត់នៅទីនេះដែរពេលហ្នឹងសំណង់បដិញដែរគេថាជាសំណង់ណាថាតែហ្នឹងក៏វាមានជួបបញ្ហាគ្រាន់ថាដូចយើងមានអ្នកសិល្បៈនៅទីនោះច្រើនតែយើងក៏មានបញ្ហាមួយថាដែលមានតំបន់មកលុកទូចមួយដែរដែលមានប្រព្រឹត្តរឿងដែលមិនល្អអញ្ចឹង បន្ទាប់ពីខ្ញុំរៀនស្លាយបច្ចេកបានមួយឆ្នាំខ្ញុំបានចូលរៀនក្នុងសមាគមមួយដែលដឹកនាំដោយលោកគ្រូអៀងស៊ីធុលដែលគាត់ជាអ្នកជំនាញប្រពៃណីដល់ល្បីនៅស្រុកខ្មែរហ្នឹងចាហើយគាត់បានប្រកាសជាសមាគមមួយទៅគាត់ទៅរើសក្មេងនៅសំណង់បដិញដែលគេនិយាយថាជាសំណង់ណាធិបតីហ្នឹងចាគាត់ទៅឃើញក្មេងណាបាញ់ឃ្លីបាញ់អីគប់វងគប់អីហ្នឹងគាត់សួរហើយចង់ហាត់សិល្បៈអត់អីអញ្ចឹងបងចា ដល់ពេលហ្នឹងខ្ញុំចូលហាត់ហ្នឹងមិនមែនដោយសារតែគាត់ទៅរើអីចឹងទេគាត់ដោយសារតែលោកឪពុកគាត់ដឹងថាលោកគ្រូគាត់បើកសមាគមអញ្ចឹងគាត់ចង់ឲ្យកូនចូលរៀនដោយសារតែធម្មតាយើងនៅសាលាយើងមានជំនាញមួយប៉ុន្តែមានសមាគមលោកគ្រូគាត់ប្រៀនតាំងចម្រៀងរៀងទាំងភ្លេងអីចឹងកាន់តែល្អអញ្ចឹងក៏គាត់ចំណាយចិត្តឲ្យខ្ញុំចូលសមាគមមួយទៀត ដូចថាតស៊ូដើរកាត់កន្លែងនឹងទាំងហាត់យុគចឹងការថ្ងៃខ្លះយើងហាត់មកយុគដល់អីចឹងហើយកន្លែងដែលខ្ញុំហាត់នឹងវាអត់សូវមានសន្តិសុខល្អដែរចឹងតែយើងព្យាយាមតស៊ូមែនទែនថាក្មេងៗមកតង្វងយាយថាតង្វងចឹងមកដើរទៅដើរមកដើម្បីមកហាត់ចារហូតដល់មកសប់ថ្ងៃបានយើងបានហាត់ធំធាត់ជោគជ័យទាំងអស់គ្នា